សមត្ថកិច្ចមិនទាន់ចាប់បានខ្លួនប៉ូលីស4កេតផារ៉ែនបាននៅឡើយទេទោះស្គាល់អតសញ្ញាណច្បាស់លាស់ក៏ដោយ រហូតមកទល់ពេលនេះមានរយៈពេលមួយសប្តាហ៍ហើយដែលសមត្ថកិច្ចមិនទាន់ចាប់ខ្លួនប៉ូលីស4កេតផារ៉ែនបាននៅឡើយនោះទេទោះស្គាល់អត្តសញ្ញាណច្បាស់លាស់ក៏ដោយករណីបាញ់បោរះម្នាក់បណ្ដាលឲ្យរងរបួសជើងស្ដាំមកជាឋានជាច្រើនសង្ឃឹមថាសមត្ថកិច្ចនឹងចាប់ប៉ូលីស4កេតផារ៉ែនយកមកប្រដន់ទោសតាមផ្លូវច្បាប់ប៉ូលីស4កេតផារ៉ែនជាមន្ត្រីបម្រើការងារនៅលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយដែលបង ក្រសួងធនធានមនុស្សមានហានិភ័យកពស់ដល់សុខភាពនិងសวัสดิภาพសង្គមតាមប្រកាសលេខ4595ប្រកកចុះថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2020របស់ក្រសួងហាផ្ទៃបတ်ល្មើសបាញ់នេះកើតនៅកាលពីវេលាម៉ោង9យប់ថ្ងៃទី9ខែធ្នូឆ្នាំ2020នៅចំណុចផ្លូវលេខ371ក្នុងសង្កាត់បឹងតំ pon 2ខណ្ឌមានជ័យជាប់ព្រំទល់សង្កាត់ដង្កោខណ្ឌដង្កោជនរងគ្រោះឈ្មោះប៊ុនស៊ីមអាយុ39 បុនឆ្នាំថ្លែងប្រាប់ TNM TV online ឲ្យដឹងនៅកន្លែងកាត់មុនពេលកាត់គាត់មានគ្នា4នាក់ជិះម៉ូតូចេញពីញ៉ាំអីនៅមដំបង់ត្របែករួចបានជូនមុតភ័ក្រមកផ្ទះនៅកន្លែងកាត់ខណៈមកដល់មុខផ្ទះមួយផ្លាតស្រាប់តែលេចមុខជនដៃដល់ដែលធ្លាប់ស្គាល់គ្នាតែមិនសូវចិត្តស្្និទ្ធបានជួបពីលើរົດយន្តមិនចាំម៉ាក់ហើយដើរឆ្លងផ្លូវមកសួរនាំមុតភ័ក្រគាត់រួចក៏ដើទៅជិតរົດយន្តរបស់ខ្លួនវិញនៅលើផ្លូវ 271ក្នុងសង្កាត់បឹងតំ pon 2ខណ្ឌមានជ័យក្រោយមកជួននាយដលបានបើកកញ្ចក់រົດយន្តដកកំភ្លើងខ្លីបាញ់សម្ដៅមកលឿជួនរងគ្រោះដែលនៅឈរមកខាងទៀតក្នុងសង្កាត់ដង្កោខណ្ឌដង្កោចំនួន2គ្រាប់ដោយ1គ្រាប់ចំជើងខាងស្្នាំនិង1គ្រាប់ទៀតចំទ្វារកញ្ចក់មួយផ្ទាំងបែកខ្ទេចរួចហើយក៏បើករົດយន្តគេចខ្លួនបាត់ចំណៃជួនរងគ្រោះក៏ប្រញាប់ទៅមន្ទីរពេទ្យដើម្បីពិនិត្យនិងលាងរបួសភ្លាមភ្លា ផងដែរជនរងគ្រោះបន្តថាមួយសន្ទុះក្រោយមក ខ្លួនបានមកកន្លែងកាត់ហេតុវិញទើបបង្កការភ័ពអាល់ដល់អ្នកសាព័រមានជាច្រើនចុះមកបដិធិយករូបភាពនិងឡាយទៅបង្ដឹងលើដល់សមាគមពោចนครบาลបឹងតំ pon 2និងសមាគមពោចนครบาลដង្កោចុះមកដល់កន្លែងកាត់ហេតុប៉ុន្តែអ្វីជាការកត់សម្គាល់នោះគឺសមាគមពោចបឹងតំ pon 2និងសមាគមពោចដង្កោបានរញដាក់គ្នាព្រោះកន្លែងកាត់ហេតុមិនច្បាស់លាស់ទៅជន់រងគ្រោះសម្រាប់ចាត់ទុកស បោកផ្ទុះដែលរកឃើញមួយគ្រាប់រងចាំទៅដាក់ពាកបណ្ដឹងនៅមូលដ្ឋានកងរាជអាវុធហត្ថរាជឥធនីភ្នំពេញតែម្ដងខ្ញុំបាទកៅរដ្ឋាភិបាលទួលទស់អនឡាញធានមភាពល្អអត់ខចោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់